មកទៀតហើយបងប្អូនថ្ងៃនេះគឺធ្វើម្ហូបថ្មីទៀតហើយថ្ងៃនេះខ្ញុំញ៉ាំឲ្យបងប្អូនមើលម្ដងតោះហើយយើងទៅមើលទាំងអស់គ្នាម្ហូបជាមួយដំបូងគឺយើងមានបន្លែសាឡាត់ចឹងណាហើយយើងមានជាមួយជ្រក់ហើយឥឡូវនេះបងប្អូនខ្ញុំក៏កំពុងតែរងចាំឆាម្ហូបសាច់អាំងដែលម៉ាក់ខ្ញុំចៀនតោះឥឡូវយើងទៅមើលម្ហូបអូអានេះតិចតែនេះច្រើនអញ្ចឹងឥឡូវយើងទៅមើលការញ៉ាំបាយទាំងអស់គ្នាឥឡូវនេះគឺថាប្អូនខ្ញុំគេផ្ទះទិញផ្ទះសារោអីទេអឺគឺថាម្ហូបគឺមិនទិញបន្ទុកទេក៏ប៉ុន្តែគឺចាស្នាដៃរបស់ម៉ាក់ខ្ញុំម្ហូបជុំជុំគ្រួសាររាល់ដងចាអត់ឃើញខ្ញុំតិចឆ្ងល់ឡើយថាបាត់ខ្ញុំទៅណាខ្ញុំកំពុងនៅថតនៅកាន់កាមេរ៉ានឹងឯងប្អូនខ្ញុំគេឆ្ងាញ់គេដាក់យោដាក់យោអ៊ូយតិចទៀតថតបានហើយឥឡូវនេះប្រូលុយណាមើលញ៉ាំឥឡូវចាំមើលប្អូនខ្ញុំម្ដងមកនេះបងប្អូនអើយឆោងមិនដល់អត់ខំខិតមុខទេដៃខ្លីនៅខំទៀតតឥឡូវនេះគឺថាដល់វគ្គខ្ញុំហីចូលមកចាគឺឆ្ងាញ់ចូលមកនឹងអៀនដែរក៏ប៉ុន្តែចាធ្វើធ្វើដូចតាធម្មតាធម្មតាចឹងទៅជាមួយខ្ញុំញ៉ាំតំណងអត់បងប្អូនបើតំណងឲ្យមេដៃម្នាក់មួយផងហើយកុំភ្លេចជួយចុច Subscribe ហើយនឹងចុចរូបសញ្ញាកណ្ដឹងម្នាក់មួយផងណាផ្ដាំមុននឹងចប់ចឹងណាឥឡូវនេះគឺថាខ្ញុំដាក់មួយម៉ាត់ទៅគឺថាអូយពេញមាត់តែម្ដងឥឡូវនេះគឺថាអឺដល់វគ្គកូនបើគេញ៉ាំចឹងណាហ្នឹងហើយទីពេលប្អូនខ្ញុំញ៉ាំទៅតំណងដល់តែពេលខ្ញុំញ៉ាំដូចជាអត់សូវតំណងហ្មងទេព្រោះថាខ្ញុំមិនអ្នកញ៉ាំទេមានអ្នកញ៉ាំណាញ៉ាំអីមើលមិញតើនិយាយទៅគឺឆ្ងាញ់ខ្លាំងមែនទែនហ្មងណាឲ្យគូតគូតមេដៃមួយហ្នឹងហើយបងប្អូនបងប្អូនណាខ្លះធ្លាប់ញ៉ាំអឺម្ហូបនឹងដូចខ្ញុំដែរហើយប្អូនខ្ញុំឲ្យតែអង្គុយញ៉ាំបាយអង្គុយតែចឹងឯងហ្នឹងហើយបងប្អូនឥឡូវនេះបងប្អូនអើយដល់វគ្គខ្ញុំញ៉ាំទៀតហើយគេថាឲ្យមេដៃហ្មងណានេះបងប្អូនហាមាត់ញ៉ាំឲ្យមើលទៀតនេះបងប្អូនអើយសើឲ្យមេដៃនេះមួយញ៉ាំខ្ញុំមិនដឹងមិនដែរពេលហ្នឹងអាពេលហ្នឹងខ្ញុំចង់ដាក់កាមេរ៉ាថតឲ្យចំខ្លួនឯងណាទៅពេលមានអ្នកចុចឲ្យអត់ព្រមឲ្យប្អូនចុចឲ្យទេសុខចិត្តធ្វើចឹងទៅខ្ញុំអត់កាត់ទេទុកឲ្យបងប្អូនមើលនេះបងប្អូនគឺថាញ៉ាំបាយ2 3 4ម៉ាត់អីចុះទៅថតម្ដង2 3 4ម៉ាត់អីចុះទៅថតម្ដងដោយសារមានណាគេអើយកាន់កាមេរ៉ាជំនួសខ្ញុំមកហើយបើមានអ្នកកាន់គឺអត់សូវចេះថតហ្មងទេចឹងហើយខ្ញុំត្រូវថតខ្លួនឯងកាត់ខ្លួនឯងមានតែធ្វើចឹងទេដែលវីដេអូទៅបងប្អូនជឿថាខ្ញុំនឹងជាអ្នកធ្វើនឹងហើយបងប្អូនឥឡូវនេះគឺថាប្អូនខ្ញុំនេះកំពុងតាបង្ហាញស្នាដៃចាស់ស្នាដៃញ៉ាំម្ហូបណាយីស្នាដៃញ៉ាំម្ហូបមិនអូនខ្ញុំតែញ៉ាំឆ្ងាញ់ក៏អត់មេដែរដូចតែខ្ញុំដែរមើលទៅកាមេរ៉ាហ្នឹងមិនសូវបានថតប្អូនខ្ញុំទេថតតែខ្ញុំហ្នឹងឯងហើយនេះវឹកតែថតអាកន្លែងញ៉ាំហ្នឹងឯងបងប្អូនថតឲ្យឲ្យមេដៃថតឲ្យឲ្យមេដៃណានេះបងប្អូនអើយអឺចឹងមើលឲ្យដល់ចប់ទៅបងប្អូនមើលឲ្យដល់ចប់ទៅចាំធ្វើម្ហូបហ្នឹងញ៉ាំទាំងអស់គ្នាញ៉ាំជុំគ្រួសារបងប្អូនទៅគ្រួសារខ្ញុំមិនមានណាណាទេក៏ប៉ុន្តែយូរយូរធ្វើញ៉ាំម្ដងទៅជុំគ្រួសារខ្ញុំដោយសារតែលឺប៉ាខ្ញុំថាឃ្លានោះទៅគាត់ក៏ទិញធ្វើឲ្យទៅចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេbye bye កុំភ្លេច Subscribe.